បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃខ្ញុំសូមធ្វើការបង្ហាញនៅត្រិកមួយក្នុងការបំបែក email address ឲ្យទៅជាឈ្មោះឬក៏ឈ្មោះ last name ឬក៏ first name ហ្នឹងហើយនឹង add អីអ្វីមួយហ្នឹងយើងបំបែកទៅជាផ្សេងផ្សេងពីគ្នានៅក្នុងកម្មវិធី Microsoft Excel អញ្ចឹងប្រសិនបើអ្នកយើងមានទិន្នន័យច្រើនតែពេលខ្លះយើងអត់មានវិធីសាស្ត្រក្នុងការធ្វើការបំបែកវាទៅជាផ្សេងយើងមានទិន្នន័យលើ Excel ស្រាប់ហើយយើងអត់ប្រើរូបមន្តយើងមើលយើងអាចធ្វើការវាយមួយមួយតែវាចំណាយពេលយូរមែនទែនតែប្រសិនបើយើងចង់ជារូបមន្ត Excel ហើយគឺងាយមែនទែនអូខេអញ្ចឹងយើងចូលទៅមើល Excel ទាំងអស់គ្នាអូខេឥឡូវខ្ញុំបើក Excel រួចហើយខ្ញុំឧទាហរណ៍ថានៅទីនេះ email ចុះអញ្ចឹងខ្ញុំសូមធ្វើការវាយ input នៅ email មួយចំនួន randomly ដោយសុកតារាអីចឹងទៅ @gmail.com អបញ្ញាចិត្តអីចឹងទៅ @gmail.com អីចឹងទៅហើយខ្ញុំមាន .hotmail.com អញ្ចឹងនៅទីនេះខ្ញុំចង់បង្វែកទៅជា name អញ្ចឹងខ្ញុំឧទោកាត់យកឈ្មោះខាងមុខអញ្ចឹង name នេះខ្ញុំកាត់យកឈ្មោះខាងមុខដូចសុកបញ្ញាឬក៏វុតចឹងយើងធ្វើយ៉ាងម៉េចទៅចឹងយើងអាចប្រើរូបមន្ត left ចឹងយើងធ្វើស្មា l e f t left រូបមន្តវាគឺ text ហើយនឹង number ចឹងមានតែយើងចង់កាត់យកពីឆ្វេងប៉ុន្មានអក្សរចឹងនៅទីនេះខ្ញុំមកដឹងថាប៉ុន្មានអក្សរឯជួនកាលពីនេះជួនកាលច្រើនជួនកាលតិចចឹងខ្ញុំក្រៅឥឡូវខ្ញុំវាថេកមួយសិនប្រមាណអសខ្ញុំអត់ដឹងឯងឧទាហរណ៍ករណីទី1ចុះ3អសខ្ញុំលេខ3ខ្ញុំបិទទៅវិញឧទាហរណ៍ចឹងខ្ញុំបានសុខតែអ្នកផ្សេងក៏3ដូចគ្នាទាំងអស់ចឹងវាអត់ត្រូវគ្រប់លក្ខខណ្ឌអញ្ចឹងនៅទីនេះយើងត្រូវដឹងថាសញ្ញា dot ហ្នឹងត្រឹមណាចឹងខ្ញុំត្រូវរកទីតាំង dot dot ខ្ញុំត្រូវប្រើរូបមន្ត find នៅក្នុងនឹងបន្តទៀតខ្ញុំអាចប្រើរូបមន្ត find អីគេគឺយើង find dot ហ្នឹងហើយយើង comma នៅក្នុងតិចណាគឺតិចនេះដែលនេះ A2 នេះstart number មានន័យថា start ពីណាទៅចាប់ផ្ដើមឲ្យវាធ្វើការនេះអញ្ចឹង start ពីលេខ1ឲ្យវារាប់ពីទីតាំងទី1នៃអក្សរហ្នឹង
ចឹងខ្ញុំអាចរកទីតាំងនឹងឃើញហើយចឹងបើខ្ញុំបិទវិញនឹងឃើញថាវាទីតាំងវាដែលរកឃើញគឺទី4ចឹងនៅទៅនេះគឺបើខ្ញុំដាក់លេខ4វានឹងបានលទ្ធផលបែបហ្នឹងអញ្ចឹងនៅទីនេះយើងជំនួសឲ្យអាហ្នឹងយើងរកឃើញហើយយើងធ្វើការដកវាមួយចេញហើយខ្ញុំបិទវងកញ្ចក់មកវិញអូខេអញ្ចឹងមានន័យថាយើងធ្វើការស្វែងរកពីឆ្វេងតែអានេះរូលរហូតដល់សញ្ញា dot នេះរូលរហូតដល់សញ្ញា dot កាលណាឃើញ dot ត្រូវដកមួយចេញអញ្ចឹងទៅវាត្រូវហើយនៅពេលហ្នឹងអូខេចឹងឧទាហរណ៍យើងមួយទៀតគឺ last name ថា last name ចឹងអញ្ចឹងនៅពេលហ្នឹងយើងអាចប្រើរូបមន្ត live ឬក៏យើងប្រើរូបមន្ត meet start ពីណាទៅអញ្ចឹងខ្ញុំអាចប្រើរូបមន្ត meet បានដោយសារវានៅចន្លោះយើងសេះស្មើ MID បើងចោ meet គឺ tag អញ្ចឹង tag របស់យើងនៅត្រង់ទីតាំងនេះ start number គឺយើង start ពីណាទៅតាមពិតយើងត្រូវ start ពីលេខ4ត្រូវមែនទេទីតាំង file ហ្នឹងអញ្ចឹងយើងត្រូវ say file ម្ដងទៀតតាមពិតយើងអាចរកឲ្យវាចន្លោះហ្នឹងរកឲ្យឃើញក៏បាន sorry file យើង file dot ថាច់ប៉ុនយើងគឺកន្លែងហ្នឹង start ពីណាទៅ start ពីលេខ1ទៅឲ្យវារកឃើញចឹងនៅពេលហ្នឹងគឺវាបានលេខ4ហើយបើសិនបើនៅទីនេះបានលេខ4ចឹង start ពីទីតាំងហ្នឹងទៅចំនួន character យើងយកប្រមាណ character ចឹងនៅពេលហ្នឹងយើងយកប្រមាណយើងអត់ទាន់ដឹងថាប្រមាណទេនៅពេលហ្នឹងចឹងនៅពេលហ្នឹងយើងត្រូវធ្វើការរាប់ចំនួន character ទាំងអស់ហើយយើងអាចថាយកប្រមាណយើងចង់បានប្រមាណ character ឧទាហរណ៍នៅនេះខ្ញុំចង់បាន4អញ្ចឹងខ្ញុំដាក់4ឧទាហរណ៍ចឹងនាម character បាត់វិញអូខេអញ្ចឹងនៅទីនេះគឺយើងត្រូវបូក1ឲ្យវារំកិល1ហើយខ្ញុំចង់បាន4 character អញ្ចឹងនៅនេះវា4រហូតអញ្ចឹងវាអត់ទាន់ត្រូវគ្រប់លក្ខខណ្ឌឥឡូវខ្ញុំសូមរំលងអានេះហើយយើងទៅកាត់អាផ្នែកចុងក្រោយវិញយើងរកពី add gmail តើយើងកាត់នេះយើងថា company mail ចុះថា company mail ចឹងខ្ញុំកាត់យកផ្នែកចុងក្រោយចាប់ពី add ហ្នឹងមកយកមកនេះ add នេះ add នេះ
ចឹងយើងសរសេរស្មើនៅពេលនេះយើងប្រើរូបមន្តរាយបើមកចុះថេចថេចបងយើងនៅត្រង់ទីតាំងនេះចំនួន character ចឹងចំនួន character ពីស្ដាំមកយើងអត់ដឹងប្រមាណទេចឹងយើងត្រូវរੋសញ្ញា add ថាមកដល់ត្រឹម add គឺត្រឹមឈប់ចឹងយើងត្រូវ find យើងត្រូវរកឃើញ add ថាវានៅត្រង់ទីតាំងណាថៃនឹងចឹង obvious start ពី1តទៅទីតាំងទី1ចឹងបើខ្ញុំដាក់ប៉ុណ្ណឹងវាបានលទ្ធផលអីគេអូខេវាបានត្រូវតែម្ដងព្រោះយើងរੋរហូតដល់ទីតាំងនេះហើយបានពីស្ដាំពីស្ដាំមកមើលសាកមើលមកក្រោមមើលត្រូវទេអូអត់តន់ត្រូវជាប់ទាំង T ទៀតអញ្ចឹងនៅទីនេះគឺចំនួន character គឺអត់តន់ត្រូវទេអញ្ចឹងយើងត្រូវរយគេមានន័យថាវារកឃើញទីតាំងអែតនឹងហើយចឹងយើងត្រូវធ្វើការរូលិនមានន័យរាប់ចំនួន character ទាំងអស់ហ្នឹងដកចំនួន character ដែល find ហ្នឹងសាកមើលអូខេ and gmail អូខេត្រឹមត្រូវមានន័យថាម៉េចមានន័យថាខ្ញុំយកចំនួន character ទាំងអស់ឡាននេះរាប់ចំនួន character ទាំងអស់ហ្នឹងដកចំនួនដកចំនួនទីតាំងរហូតដល់នេះអញ្ចឹងវានៅពេលនោះដែលរកឃើញវារកឃើញត្រង់ទីតាំងនេះអញ្ចឹងដកពីនេះរហូតដល់នេះអញ្ចឹងវាសល់តែប៉ុណ្ណឹងទេអញ្ចឹងយើងទីមកគឺតាមត្រូវអូខេអញ្ចឹងបែកមកផ្នែកនេះវិញចឹងបើសិនបើយើងចង់រੋឲ្យត្រូវតែម្ដងនៅទីតាំងនេះយើងរੋឃើញអែតហើយរੋឃើញយើង start ពី dot ទៅហើយត្រូវហើយនៅពេលហ្នឹងតែខាងក្រោយនេះគឺរੋរហូតដល់ណាអូខេឥឡូវយើងមកផ្នែកណែមនេះវិញយើងអត់ទាន់ត្រូវចឹងនៅទីនេះយើងរੋmid មានចាប់ដើមពី text នេះចាប់ដើមពីទីតាំងណាគឺទីតាំងដែលរកឃើញ dot បូក1អញ្ចឹងទីតាំងត្នេះហើយបន្ទាប់ពីហ្នឹងហើយត្រូវរੋរហូតដល់ណាអញ្ចឹងនេះយើងរੋត្រូវរੋរហូតដល់ find ទៀតយើង sorry find add ត្រូវ find addហើយបងយើងគឺនេះដែរហើយ start ពីណា start ពីលេខ1ទៅអញ្ចឹងនៅនឹងយើងនៅទីនេះយើងរੋពីនេះមកដល់នេះអានេះមានន័យថារាប់រੋទីតាំង add នេះមកដល់នេះអញ្ចឹងយើងត្រូវដកអីគេដក dot នេះចេញ dot សញ្ញាចេញហើយដកអាអ្នកខាងឈ្មោះខាងមុខចេញអញ្ចឹងខ្ញុំត្រូវដក
Len ខ្ញុំរាប់ប្រវែងអ្នកខាងមុខឈ្មោះខាងមុខហើយយើងត្រូវដក2ចាញ់ទៀត dot 1ហើយនឹង add 1អញ្ចឹងចំនួន character គឺនៅចន្លោះហ្នឹងយើងត្រូវដក2ត្រូវយើងអាចទីមអូខេត្រឹមត្រូវអញ្ចឹងមកវិញយើងអាចធ្វើបែបហ្នឹងអូខេបាទសង្ឃឹមថាអ្នកនឹងបានរៀនក្នុងការបំផាច់អ៊ីមែលចេញពីវីដេអូមួយនេះហើយប្រសិនបើអ្នកមានតិចនិចថ្មីអាចជួយខមមិននៅខាងក្រោមហើយប្រសិនបើអ្នកមានជាសំណួរក៏អាចធ្វើការខមមិននៅខាងក្រោមបានដែរបាទសូមអរគុណចំពោះការមើលវីដេអូតាំងពីដើមរហូតដល់ចប់ហើយប្រសិនបើអ្នកអត់ទាន់បាន Subscribe ទេសូមជួយធ្វើការ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗពីរៀនកុំព្យូទ័រ101បាទអរគុណច្រើន